bassonswakomakanpromotepanel.com បាទនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាតេតតងជាមួយនឹងការអอร์ដឺទៅលើ YouTube Channel បាទទាំង Monetize និង Man Monetize នៅក្នុង Promote Panel ដោយសុវត្ថិភាពអូខេអញ្ចឹងតើបងប្អូនអាចចូលមកកាន់ promotepanel.com បាទតាមរយៈ Google ក៏បានដែរបាទបងប្អូនអាចចូលមកហើយបង្កើត account មួយបើសិនជាបងប្អូនអត់មាន account ណាបើសិនជាបងប្អូនមានបងប្អូនគ្រាន់តែដាក់ username ហើយនិង password យើង sign in ទៅបាទយើងអាចប្រើបានហើយបងប្អូនអាចចុច allow like នេះបាទដើម្បីទទួលបាននៅ notification បាទតាក់ទងជាមួយនឹង giveaway ណាបាទហើយវីដេអូមួយនេះបាទនិយាយលម្អិតតាក់ទងជាមួយនឹងការបង្កើត account បងប្អូនអាចមើលបានណាបាទតាក់ទងមួយការបង្កើត account អត់ពិបាកទេយើងគ្រាន់តែចុច sign up like នេះមកបាទហើយយើងដាក់ username username យើងដាក់សតូចទាំងអស់ណាបាទហើយតាក់ទងវិញ email យើងដាក់ email យើងប្រើរងថ្ងៃហើយ password ដាក់ដូចគ្នាមកចុច tick កន្លែងនេះមួយណាបាទហើយបន្តមកយើងចុច sign up មកបាទនេះបាទអញ្ចឹងបន្តពីបងប្អូនបាទ sign up ហើយបងប្អូនអាចជ្រើសនៅសេវាកម្មបាទជាច្រើននៅក្នុងនេះបាទបងប្អូនអាចមើលកន្លែង YouTube YouTube short channel បាទ for sale Cambodia service បងប្អូនអាចចូលមកកន្លែងហ្នឹងបាទតាក់ទងវិញ channel ទៅលើ YouTube short យើងមាននៅក្នុងហ្នឹងដែរណា បាទហើយយើងមានប្រភេទផ្សេងៗគ្នាបាទដូចជាតាក់ទងមួយeating បាទeating channel អីចឹងណាហើយលីងនេះបាទបងប្អូនអាចដាក់ទៅលើ Facebook account បងប្អូនឬក៏ Telegram ដើម្បីឲ្យក្រុមការងារតាក់ទងទៅបន្តពីបងប្អូនធ្វើការ order channel មួយៗបាទទៅលើ category បាទគឺ eating ហើយ subscriber បាទយើងមានរហូតដល់ 2600 subscriber បាទហើយ channel គឺឆ្នាំ 2021 បាទ ខែ 7 ហើយវា no strike បាទបងប្អូនអាច copy link ចឹងមកបាទដើម្បីមើលទៅលើ channel របស់យើងបាទអូខេអញ្ចឹងនេះបាទគឺជា channel បងប្អូនអាចចូលមកមើលវីដេអូបាទហើយយើងអាច browse មើលទៅលើ quality channel អីចឹងណាបងប្អូនអាច check មើលបានបាទហើយបងប្អូនអាចមើលកន្លែង about នេះបាទនេះគឺជា យុគកាលដែលយើងបង្កើត channel ដំបូងបាទហ្នឹងហើយ អញ្ចឹងដូចជាអត់មានអីទេបាទតែលើ channel ហើយឥឡូវយើងក៏អាចមើលទៅលើ detail channel ដែរបាទបងប្អូន copy link ចឹងមកបាទហើយយើងយកទៅផាសមកបាទអូខេអញ្ចឹង ធម្មតាទេបាទបងប្អូនអាចចូលមើលចឹងទៅហើយបើសិនជាបងប្អូនមាន ចំណាប់ អារម្មណ៍ តទៅមួយ channel ណាដែលបងប្អូន ចង់នឹង បន្ថែម បងប្អូនអាច chat មកក្នុង group ឬក៏ chat មកកាន់ខាង support បាទ គាត់នឹង ផ្ដល់ ព័ត៌មាន លម្អិត បន្ថែម ពីនឹង ទៀត បាទ បាទអញ្ចឹងបងប្អូនអាចចូលមើលបាទនៅក្នុងហ្នឹងវាមានទៅលើការ screenshot detail របស់ channel បាទបងប្អូនអាច browse មើលបានបាទអូខេយើងអាច zoom មើលបានបាទហ្នឹងហើយយើងអាចមើលទៅបាទអញ្ចឹង វាមានភាពងាយស្រួលមែនតើបាទសម្រាប់ធ្វើការ order channel ណាអញ្ចឹងបងប្អូនអាចមើលព័ត៌មានលម្អិតនៅក្នុងហ្នឹងបានហើយបើសិនជាបងប្អូនចង់ធ្វើការ order បាទអាចធ្វើការ order បានបាទហើយអត់ពិបាកទេតើទៅមកការ order ណាបាទ ឥឡូវយើងមើលបន្តមកទៀតបាទតាក់ទងជាមួយនឹង core value បាទនៅក្នុង promote panel យើងផ្ដោតសំខាន់ទៅលើ secure បាទសុវត្ថិភាពបាទទៅលើការផ្ទេរ account ហើយនឹងការ order អត់អាចឲ្យបងប្អូនបាត់លុយបាត់កាក់ទេបាទបងប្អូនអាចជឿជាក់បានហើយបងប្អូនអាចចូលមកកាន់ link មួយនេះបាទតាក់ទងជាមួយនឹង group បងប្អូនអាចពិភាក្សាឬក៏មានចងល់អីអាច chat នៅក្នុង group នោះបាននេះគឺជា group ten channel ដោយសុវត្ថិភាពបាទបងប្អូនអាចជួញនៅក្នុងនោះមក បាទអូខេបងប្អូនអាចសួរនាំបាទតាក់ទងជាមួយនឹងចម្ងល់អីផ្សេងៗអាចសួរនាំបានបាទអញ្ចឹងបងប្អូនលែងបារម្ភអីតាក់ទងមួយការទិញ channel ខ្លាចគេបោកខ្លាចអីណាបាទអញ្ចឹងបងប្អូនអាចធ្វើការ order នៅក្នុង promote panel បានបាទអញ្ចឹងតាក់ទងមួយការ order បងប្អូនគ្រាន់តែទៅយក link បាទតាក់ទងមួយ Facebook account បងប្អូនឬក៏ Telegram account បងប្អូនណា copy link នឹងមកបងប្អូនអាចធ្វើការ make order បានហើយ បាទតែបងប្អូនត្រូវមាន balance សិនណាបាទត្រូវមាន ទឹកប្រាក់នៅក្នុង គណនី promote panel សិនបាទតើតើមួយការបញ្ចូលទឹកប្រាក់បងប្អូនចុចកន្លែង add fund នេះបាទនៅក្នុងហ្នឹង យើងអាចធ្វើការ add fund បាទតាមរយៈ payeer បាទបើយើងមាន visa card ឬក៏ etc បាទ bitcoin ឯហ្នឹងណាបងប្អូនអាច add បានហើយបើសិនបងប្អូនចង់ pay តាម ABA ក៏អាច pay បានហើយ បន្តពី pay ហើយបងប្អូនផ្ញើវិក័យប័ត្រទៅកាន់ account supporter យើងបាទ mark បាត់ដំបង ឬក៏បងប្អូន pay តាម wing ក៏បានដែរបាទបើសិនបងប្អូនមានណា AC data ក៏បានដែរបងប្អូនគ្រាន់តែ scan ទៅ យើងអាចធ្វើការ pay បានហើយ បន្តមកខាង support នឹងធ្វើការដាក់ fund បាទទឹកប្រាក់នៅក្នុងគណនី promote panel បងប្អូនអាចធ្វើការ order បាន អូខេអញ្ចឹងមិញខ្ញុំបានធ្វើការ add fund បាទនៅក្នុងគណនីរបស់ខ្ញុំបាទ $30 តាមរយៈ ABA បាទអូខេអញ្ចឹងយើងចូលមកកាន់កន្លែង new order បាទយើងអាចធ្វើការ order ទៅលើ channel short បានហើយបាទយើងមានទឹកប្រាក់នៅក្នុង balance ណា
bạn chẳng dùng trong order từ lời channel eating mini bà để mình tầm lấy một pay đô la nữa chẳng tạo tôn mùi link và dương ai cho từ can telegram của bạn đấy bà mà bốn cho một can telegram profile bằng bốn hay copy link profile nó máu bà hay dương vô tập hạ được lại nhờ link đi bà hạ chẳng thấy bằng bốn cho submit máu bà chẳng và top bị submit hay bà không can như một phần nữa nên thưa ca tạo tôn từ can cái này này bằng bốn đó nè nằm bây giờ nhà và từ lời channel là bằng phone man order và chẳng rủi ro lấy và tại tôi chỉ muốn ca order và từ lời YouTube channel và pay the short video và ok chẳng mong phone ai cho một cái order đi và đi cứ chỉ ca order bởi dưỡng bởi dưỡng bàn order và hay status viết cứ pending và chẳng khang cọc càng nghĩa nâng riêng trọng chung bằng phone và tỏa bị riêng trọng hay ở cái status nâng viên lô tự chỉ complete đó nha và ok chẳng dừng cái lệch mơ mùi tiết và tại tôi chỉ muốn channel bài bộ phết ở monetize hay nâng nạn monetize và hay vị trí bộ phết Cambodia service và bằng phone ai cho một khả năng bán và nó khả năng cứ đôi kia bằng phone là việc order đôi kia tế hay bằng phone ai mơ bán và channel nào để bằng phone bình chất đó nè bộ phết ấy các bạn đấy bằng phone ai mơ bán là miền animal và miền tên lời bộ phết cooking eating ai miền và chẳng roll channel xem xanh cứ dừng đạn nó khả năng tiếng ọc bằng phone ai cho tự chạy mở bán nè và hoặc bài nhạy thì hay dừng mơ phòng mình bắt được không đi và hay dừng copy link channel copy mơ ở tờ lửa channel detail và dừng ai mơ bán cục giang được không nắng hay bấm biên chứng ngó ai chạm được không cục bàn hoặc bài nhạy thì và chân cư miền tập bản năng thi bằng bóng bóng anh mơ video bằng top để nhóm nâng dìm phi đặc biệt nông cao bằng một Facebook đặc biệt nông cao bằng một Instagram nâng đặc biệt nông cao bằng một website phòng đài.